បងប្អូនចូលព្រៃត្រូវចំណាំចេះចំណាំថាដើមឈើដោយដើមឈើចេះធំហើយចកិច្ចចកុចហ្នឹងអាហ្នឹងគឺថាគេហៅថាព្រៃសម្បុកស្វាបាទព្រៃសម្បុកស្វាព្រោះអីខ្ញុំចងសៀលតយប់នៅក្រោមនេះព្រៃដែលចកិច្ចចកុចអីចឹងគឺជាសម្បុកស្វាស្មើនេះមិនស្រួលចូលទៅផឹកទឹកអស់ចូលផឹកទឹកអស់ហើយយំដូចមនុស្សអ៊ុកអ៊ីអាតែប៉ុណ្ណឹងហើយមកយប់ទល់ភ្លឺសំឡេងតែមួយទៀតស្វាច្រើនព្រឹកឡើងងើបមកស្វាវាច្រើនហើយសំឡេងវាតែមួយនេះដើមនេះមួយទៀតគឺគេនៅសម្បុកគេដើមឈើធំហើយមានមែកចកិច្ចចកុចអីច្រើនដើម្បីអីលោតតោងមួយចឹងណាហ្នឹងហើយនឹងគេថាព្រៃសម្បុកស្វាហើយមានមនុស្សណាមកធ្វើសំឡេងយប់ប្រលប់ចឹងទេនៅក្នុងព្រៃជ្រៅមានតែពួកគាត់នឹងឯងណា4 10 20ក្បាលមករៀលពេញព្រៃនេះដើមធំនេះ1 2ណាហើយកណេះមួយទៀត3នេះមែកនេះលោតប្រសាចពេញហ្នឹងព្រៃសម្បុកស្វា